អូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះ Momshare នឹងលើកយកវិធីខាត់ស្បែកដោយប្រើសាប៊ូកក់សក់ប្រើសម្រាប់ស្បែកដងខ្លួនវាអាចនឹងចម្លែកបន្តិចប៉ុន្តែខ្ញុំបានសាកល្បងហើយវាមានសុវត្ថិភាពក្នុងការប្រើប្រាស់ហើយក៏មានប្រសិទ្ធភាពណាស់សម្រាប់អ្នកដែលចង់ធ្វើឲ្យស្បែកភ្លឺថ្លានិងសខ្ចីលឿនប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងត្រូវការមានដូចជាសាប៊ូកក់សក់ថ្នាំដោះធ្មេញនិងក្រូចឆ្មាដំបូងយើងត្រូវដាក់សាប៊ូកក់សក់មួយកញ្ចប់ចូលទៅក្នុងចានស្អាតមួយបន្ទាប់មកដាក់ថ្នាំដោះធ្មេញ1ស្លាបព្រាបាយការលាយបញ្ចូលគ្រឿងផ្សំទាំងពីរមុខនេះរួមគ្នានឹងជួយឲ្យស្បែកទន់និងសភ្លឺថ្លាក្នុងរយៈពេលតែ15នាទីចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយក៏បញ្ចូលគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តខាត់ស្បែករបស់យើងគឺបានរួចរាល់សូមលាបល្បាយនេះថ្នមៗនៅលើស្បែករបស់បងប្អូនហើយទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបលេបផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំបងប្អូនអាចប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលទន់និងសខ្ចីជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូម comment នៅខាងក្រោមវីដេអូនេះសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ